Hi Vanak, what are you doing? សួស្តីវណ្ណៈអ្នកកំពុងធ្វើអ្វី សួស្តីសុភាពខ្ញុំកំពុងស្វែងរកអាហារទទួលទាន Are you hungry តើអ្នកឃ្លានទេ Yes, I'm very hungry. បាទខ្ញុំឃ្លានខ្លាំងណាស់ What kind of food do you want to eat តើអ្នកចង់ញ៉ាំអាហារប្រភេទណា I want to eat some Cambodian food. ខ្ញុំចង់ញ៉ាំម្ហូបអាហារខ្មែរ Great idea Cambodian food is delicious គំនិតល្អណាស់ម្ហូបអាហារខ្មែរឆ្ងាញ់ណាស់ What's your favorite Cambodian dish តើម្ហូបខ្មែរដែលអ្នកចូលចិត្តបំផុតគឺអ្វី I really love amok ខ្ញុំពិតជាស្រឡាញ់អាមុកណាស់ Amok is one of the most famous Khmer dishes អាមុកគឺជាម្ហូបខ្មែរដ៏ល្បីបំផុតមួយ Yes, it's made with fish, coconut milk and curry paste. បាទវាត្រូវបានផ្សំជាមួយត្រីទឹកដោះគោដូងនិងទឹកត្រី It has a creamy and fragrant taste. វាមានរសជាតិទន់ល្មើយនិងមានក្លិនក្រអូប Do you know how to cook amok? តើអ្នកចេះធ្វើម្ហូបអាមុកទេ Not really, but my mom can cook it very well. មិនសូវដឹងទេប៉ុន្តែម្ដាយខ្ញុំធ្វើបានឆ្ងាញ់ណាស់ That's nice. I love homemade food. ល្អណាស់ខ្ញុំស្រឡាញ់ម្ហូបធ្វើក្នុងផ្ទះ What other Cambodian dishes do you like? ហើយម្ហូបខ្មែរផ្សេងទៀតដែលអ្នកចូលចិត្តវិញមានអ្វី I like ប្រហុកខ្ទិះ too. ខ្ញុំចូលចិត្តប្រហុកខ្ទិះផងដែរ Ah, that's the one made from fermented fish, right? វានោះជាម្ហូបដែលធ្វើពីត្រីដុតឬត្រីជ្រូកមែនទេ Yes, it's salty, rich, and very tasty with rice. បាទវាប្រៃហើយឆ្ងាញ់ណាស់ពេលញ៉ាំជាមួយបាយ Do you eat it often? តើអ្នកញ៉ាំវាញឹកញាប់ទេ Not too often, but I love it. មិនញ៉ាំញឹកញាប់ទេប៉ុន្តែខ្ញុំស្រឡាញ់វា How about Khmer noodle soup called num banchok? ហើយតើអ្នកចូលចិត្តនំបញ្ចុកទេ Of course, it's a traditional Cambodian breakfast. But ណាវាជាអាហារពេលព្រឹកប្រពៃណីខ្មែរ I like the green curry sauce on it. ខ្ញុំចូលចិត្តទឹកជ្រលក់ពណ៌បៃតងលើនំបញ្ចុក Yes, it's made from lemongrass, turmeric and fish. បាទវាធ្វើឡើងពីស្លឹកគ្រៃរំដេងនិងត្រី It smells so good. វាមានក្លិនឈ្ងុយណាស់ Have you ever tried បាយសាច់ជ្រូក តើអ្នកធ្លាប់ញ៉ាំបាយសាច់ជ្រូកទេ Yes, I eat it almost every morning. បាទខ្ញុំញ៉ាំវាជារៀងរាល់ព្រឹក It's simple but very delicious. វាសាមញ្ញប៉ុន្តែឆ្ងាញ់ណាស់ I love the grilled pork and the sweet sauce. ខ្ញុំស្រឡាញ់សាច់ជ្រូកអាំងនិងទឹកជ្រលក់ផ្អែម It tastes even better with pickled vegetables. វាឆ្ងាញ់ជាងមុនពេលញ៉ាំជាមួយបន្លែជ្រូក True. Cambodian people eat rice almost every meal. But ណាប្រជាជនខ្មែរនិយមញ៉ាំបាយស្ទើរគ្រប់ពេល Yes, rice is the main food in Cambodia. But វាយគឺជាអាហារសំខាន់បំផុតនៅកម្ពុជា Do you like Khmer soups? តើអ្នកចូលចិត្តស៊ុបខ្មែរទេ Yes, especially sour soup with fish.
បាទជាពិសេសសម្លម្ជូរត្រី That's called សម្លម្ជូរត្រី right វាហៅថាសម្លម្ជូរត្រីមែនទេ Exactly It's healthy and tasty ត្រឹមត្រូវណាស់វាល្អសម្រាប់សុខភាពហើយឆ្ងាញ់ផងដែរ I like to eat it when it's hot ខ្ញុំចូលចិត្តញ៉ាំវាក្តៅៗ Me too Hot soup is the best ខ្ញុំក៏ដូចគ្នាស៊ុបក្តៅៗល្អបំផុត What about desserts ហើយអាហារផ្អែមវិញ I like នំអន្សមចែកខ្ញុំចូលចិត្តនំអន្សមចែក Oh yes that's sticky rice with banana inside Oh បាទនោះជាអង្ករដំណប់ជាមួយនឹងចេកនៅខាងក្នុង It's sweet and soft វាផ្អែមនិងទន់ល្មើយ I usually eat it during Pchumban or New Year ខ្ញុំជាទូទៅញ៉ាំវានៅពេល Pchumban ឬបុណ្យចូលឆ្នាំថ្មី Khmer desserts are really special បង្អែមខ្មែរពិតជាពិសេសណាស់ Yes They often use coconut, palm sugar, and rice flour. បាទពួកគេយកដូង ស្ករត្នោត និងម្សៅអង្ករ Have you ever tried nong krot? តើអ្នកធ្លាប់ញ៉ាំនំក្រូចទេ Yes, it's my favorite street food. បាទវាជាអាហារតាមថ្នល់ដែលខ្ញុំចូលចិត្តបំផុត Me too. It's crispy outside and soft inside. ខ្ញុំក៏ដូចគ្នាវាមានសម្បកខាងក្រៅនិងខាងក្នុងទន់ល្មើយ Cambodian street food is amazing. ម្ហូបតាមថ្នល់នៅកម្ពុជាឆ្ងាញ់ជាទីបំផុត I agree. There are so many choices. ខ្ញុំយល់ស្របមានជម្រើសច្រើនណាស់ Like fried noodles, grilled beef, and papaya salad. ដូចជាមីឆាសាច់គោអាំងនិងបុកល្ហុង Yes, those are popular among young people. បាទម្ហូបទាំងនោះគឺពេញនិយមចំពោះយុវជន Do you like spicy food? តើអ្នកចូលចិត្តម្ហូបហឹរទេ A little bit. I can't eat too spicy. បន្តិចបន្តួចទេខ្ញុំអាចញ៉ាំហឹរច្រើនទេ I love spicy food. ខ្ញុំស្រឡាញ់ម្ហូបហឹរណាស់ You're stronger than me. Haha. អ្នកអត់ធ្មត់ជាងខ្ញុំ Do you cook Khmer food at home? តើអ្នកធ្វើម្ហូបខ្មែរនៅផ្ទះទេ Yes, sometimes with my mom. បាទម្ដងជាមួយម្ដាយខ្ញុំ That must be fun. នៅត្រីតេសប្បាយ Yes, I learned a lot from her. បាទខ្ញុំរៀនបានច្រើនពីម្ដាយខ្ញុំ Cooking Khmer food connects us to our culture. ការធ្វើម្ហូបខ្មែរជួយឲ្យយើងភ្ជាប់ជាមួយវប្បធម៌របស់យើង That's true. It's part of our identity. But ណាវាជាផ្នែកមួយនៃអត្តសញ្ញាណរបស់យើង I think Khmer food should be more famous in the world. ខ្ញុំគិតថាម្ហូបខ្មែរគួរតែល្បីជាងនេះអស់លើពិភពលោក I agree. It's healthy and delicious. ខ្ញុំយល់ស្របវាល្អសម្រាប់សុខភាពហើយឆ្ងាញ់ផងដែរ Maybe one day we can open a Khmer restaurant abroad. ប្រហែលថ្ងៃមួយយើងអាចបើកភោជនីយដ្ឋានខ្មែរនៅក្រៅប្រទេស That's a wonderful dream. នោះជាសុបិនដ៏អស្ចារ្យមួយ Yes, to share our food with the world. បាទដើម្បីចែករំលែកម្ហូបខ្មែរទៅកាន់ពិភពលោក
I hope that dream will come true. ខ្ញុំសង្ឃឹមថាសុបិននោះនឹងក្លាយទៅជាការពិត Me too. Let's go eat now. I'm starving. ខ្ញុំក៏ដូចគ្នាចូលទៅញ៉ាំឥឡូវនេះទៅខ្ញុំឃ្លានណាស់